មកដល់ពេលនេះនៅកម្ពុជាមានរោងចក្រដំឡើងរថយន្តជាង8ក្រុមហ៊ុនរួចមកហើយដែលមកពីប្រទេសល្បីៗដូចជាចិនជប៉ុនកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកជាពិសេសមានក្រុមហ៊ុនដំឡើងរថយន្ត4បានដំឡើងរថយន្តនៅក្នុងស្រុកយើងនិងលក់បញ្ចុះតម្លៃជាង5000ដុល្លារដូចជា Ford Kia Hyundai និង Samsung ដែលសុទ្ធតែដំឡើងនៅក្នុងស្រុកយើងលក់នៅក្នុងស្រុកនិងសម្រាប់នាំចេញថែមទៀតរំលឹកទៅក្រោយបន្តិចកាលពីខែ